មិនតាន់ទៀតឆ្ងាយពីអារម្មណ៍បងប្អូនទេគឺយើងនៅជួបមកក្រុមជាតិគឺខាងថ្នាក់ដឹកនាំក៏ដូចជាសមាជិកសមាជិកាគណៈបកសង្គ្រោះជាតិប្រចាំទីក្រុងម៉ុងរ៉ាល់ដែលទីក្រុងមួយដុតធំហើយយើងឃើញថាចលនាសង្គ្រោះជាតិក៏បានធ្វើឡើងតាមរយៈថ្នាក់ដឹកនាំសកម្មជនអ្នកគាំទ្រនៅក្នុងម៉ុងរ៉ាល់នេះគឺថាយ៉ាងក៏គឹកក្រែងផលផុសកន្លងទៅជោគជ័យមែនទែនហើយរហូតមកដល់ពេលនេះយុទ្ធនាការទិសដៅគោលបំណងរបស់យើងមិនដែលបោះបង់ចោលទេខ្ញុំមកដល់ចិត្ត2ខែហើយឃើញថាមានការរួបរวมគ្នារឿងមកមួយមុតមែនទែនហើយឥឡូវនេះគឺការងារពីគណៈបកសង្គ្រោះជាតិពីទីក្រុងភ្នំពេញហ្នឹងមកជាបន្តបន្តឥឡូវសូមនាំអរំបងប្អូនក៏ដូចជាប្រិយមិត្តជួបជាមួយនឹងលោកលីសុខាអនុប្រធានគណៈបកសង្គ្រោះជាតិប្រចាំទីក្រុងម៉ុងរ៉ាល់ដូចតទៅបាទជំរាបសួរបងប្អូនជនរួមជាតិទាំងអស់នឹងថ្ងៃនេះខ្ញុំមានសេចក្តីរីករាយដែលបានជួបជុំបងប្អូនយើងទាំងអស់គ្នាហើយនឹងសកម្មជនសហការីដែលបានជួយមកពីតូរ៉ុនតូមកចូលរួមហើយសូមអរគុណដល់បងនុនរាហើយនឹងអ្នកស្រីពុស្ផលដែលឲ្យកិត្តិយសបងប្អូនសង្គ្រោះជាតិយើងបានទទួលហើយនឹងផ្គត់ផ្គង់មហោបហាគ្រប់បែបយ៉ាងដើម្បីឲ្យយើងបានមានឱកាសជួបជុំគ្នារីករាយឆ្លៀតឱកាសនេះយើងសូមអរគុណដល់បងប្អូនជំរុំជាតិទាំងអស់នៅទីក្រុងម៉ុងរ៉ាល់ហើយនិងក្នុងប្រទេសកាណាដាទាំងមូលឲ្យចូលរួមគ្រប់គុំនៅក្នុងគម្រោងការមួយដែលជាគម្រោងការបង្កើតស្ថានីយ៍ទូហៅថាទូព្រះអាទិត្យដែលនឹងចេញដំណើរទៅនឹងនៅចុងឆ្នាំនេះបាទហើយយើងសង្ឃឹមថាបងប្អូននឹងចូលរួមជាសកម្មនឹងផ្គត់ផ្គង់ផ្នែកថវិកាដើម្បីឲ្យគម្រោងការនេះបានជោគជ័យបាទអរគុណច្រើនបងលីសខាឥឡូវសូមបងប្រតិមាមានអ្វីចង់បន្ថែមលើពីអ្វីដែលគាត់បានរៀបរាប់បាទសូមជើញជំរាបសួរបងប្អូនជនជាតិនិងបងប្អូនយើងសមាជិកសកម្មជនហើយនិងបងប្អូនដែលឆ្លងគ្រប់គ្រងគណៈសង្គមជាតិរបស់យើងជាហោហែមកខ្ញុំសូមអរគុណដែលឲ្យឱកាសដើម្បីនឹងបន្ថែមមកជួយនៅព័ត៌មានហើយនឹងការពលាទាក់ទងនឹងថវិកាដើម្បីនឹងត្រួតត្រងគឺត្រួតត្រងកម្មការវិជ្ជាសង្គមជាតិប្រតិទិនដែលយើងបានឃើញបងប្អូនយើងបានឃើញយ៉ាងហោហែមកគឺលោកប្រធានគណៈបកយើងលោកប្រធាននឹងសកម្មជនទាំងអស់ដែលនៅសកម្មឯហើយយើងឃើញការចូលរួមរបស់កកឹកត្រេងរបស់បងប្អូនយើងនៅក្នុងស្រុកទោះជាតិចជាច្រើនគឺទៅតាមក្រុងតាមតំបន់តាមខេត្តតាមអីសកម្មភាពហ្នឹងគឺធ្វើឲ្យយើងនៅខាងក្រៅប្រទេសសកម្មជនយើងទាំងអស់ហ្នឹងមានការរំភើបហើយសប្បាយចិត្តហើយហូមដល់ឥឡូវពេលនេះយើងបានខិតខំប្រមែប្រមូលគ្នាហើយយើងមិនទាន់មករយៈកន្លងមកថាយើងមិនទាន់បានមាននៅព័ត៌មាននិងកដាស្នាមគ្រប់គ្រាន់ដើម្បីនឹងយើងផ្សព្វផ្សាយដូច្នេះឥឡូវយើងបាននៅព័ត៌មានហើយនឹងកដាស្នាមរបៀបធ្វើការដូច្នេះយើងបានចាប់ផ្ដើមយើងនឹងចាប់ផ្ដើមដើម្បីនឹងផ្សព្វផ្សាយទូទាំងប្រទេសកាណាដាចាប់តាំងពីម៉ុងត្រេអាល់ការចូលរួមតូរ៉ុនតូនិងកាល់ការីនិងសាខាផ្សេងៗទៀតដែលនៅអាមេរិកក្រោយក្តីគឺមកគ្រប់អាមេរិកខាងជើងណាប៉ុន្តែយើងនៅម៉ុងត្រេអាល់នេះអ្វីដែលយើងបានធ្វើគឺយើងបានធ្វើដោយស្កាត់ស្គៀមយើងបានប្រមែប្រមូលទីកងរវាងគ្នាជាពិសេសសកម្មជនដែលមានជំហរហើយមានជំនឿដែលជួយឧបត្ថម្ភគណៈបកជាយូរអង្វែងរហូតមកហើយក្នុងរយៈកាលដែលយើងតស៊ូដើម្បី
ជួយគណៈបក្សសង្គ្រោះជាតិនឹងតាមបោះឆ្នោតក្រោយបោះឆ្នោតឲ្យក្តីនឹងគឺថាយើងនៅមានភាពកក្រឹកកក្រែងយើងមានភាពរឹងមាំហើយដូច្នេះនៅថ្ងៃ1ខែ8នេះយើងទីក្រុងនៅម៉ុងត្រាល់នេះមានការចូលរួមដោយបងសកម្មជនយើងមកពីតូរ៉ន្តូដែរយើងនឹងចាប់ផ្ដើម launch ជា official នៅការផ្សព្វផ្សាយដើម្បីទទួលថវិកាពីបងប្អូនយើងនៅក្នុងកម្មវិធីដែលយើងចូលរួមជាមួយនឹងបងប្អូនយើងកម្ពុជាក្រោមរៀងរាល់ឆ្នាំដែលយើងធ្លាប់ធ្វើនៅប៉ាក់ដរងដូច្នេះខ្ញុំសូមអំពាវនាវដល់បងប្អូនរួមជាទាំងអស់ចូលជួយជាថវិកាបន្តិចបន្តួចចរើនទៅតាមសទ្ធារបស់ខ្លួនដើម្បីឲ្យគណៈបកយើងមានទូទាស់ដើម្បីផ្សព្វផ្សាយដើម្បីជួយពង្រឹងនៅជំហរនឹងការចេះដឹងជួយជ្រាបពីផ្នែកនយោបាយក៏ដូចជាផ្នែកសង្គមកិច្ចក៏ដូចជាផ្នែកសេដ្ឋកិច្ចដើម្បីជាតិយើងបានរុងរឿងគ្រប់វិស័យទៅមុខពីដើមមកយើងដឹងថាយើងគ្មានមធ្យោបាយអីដោយសារថារដ្ឋាភិបាលគេគនត្រូលទូទាស់រដ្ឋយោឬក៏វៃគ្រប់ទាំងអស់កសែតស្អីស្អីគឺយើងឥឡូវយើងមានឱកាសហើយយើងមានសិទ្ធិដើម្បីបង្កើតទូទាស់យើងមាន license ហើយហើយដូច្នេះគណៈបកសង្ឃឹមហើយពួកយើងទាំងអស់គ្នាក៏ចង់បង្ហាញហើយយើងបានប្រមែប្រមូលគ្នាមកដើម្បីបង្ហាញជាផ្នែកជាសក្ខីភាពជាការចូលរួមដោយសារតាយើងដឹងថាTV ទូទាស់ប្រតិទិននេះគឺនឹងคล้ายទៅជាទូទាស់របស់យើងទាំងអស់គ្នារបស់ជាតិយើងរបស់គណៈបកយើងបំរើជាតិយើងដូច្នេះខ្ញុំសូមអញ្ជើញបងប្អូនឲ្យបានចូលរួមឲ្យបានកក់ក្អល់ជួយឧបត្ថម្ភឲ្យក្នុងលក្ខណៈហ្នឹងខ្ញុំមានចិត្តសប្បាយរីករាយដើម្បីនឹងសូមឲ្យបងពុទ្ធវណ្ណរិនដែលជាអគ្គដែលគាត់ជា treasurer ទទួលខុសត្រូវបញ្ជីក្រដាស់ស្នាមនឹងការចូលរួមចំណែកនៅទីក្រុងម៉ុងត្រាល់នេះសាខាម៉ុងត្រាល់នេះគាត់នឹងជម្រាបជូនថារហូតដល់ពេលនេះក្នុងរវាងសកម្មជនយើងនឹងការធ្វើប្រមែប្រមូលថវិការបស់ពួកយើងបានដល់កម្រិតណាទៅហើយសូមអញ្ជើញបងវណ្ណរិនបងថាជម្រាបបាទអរគុណចាបងវណ្ណរិនបងបានណែនាំរីករាយថានៅទីនេះយើងមិនតាន់ប្រកាសជាសាធារណៈផងមានសកម្មជនអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិគ្រប់គ្រងលទ្ធិប្រជាធិបតេយ្យគ្រប់គ្រងសារីភាពហើយស្រឡាញ់បរិស្ថានស្រឡាញ់ទឹកដីហ្នឹងគាត់ក៏គ្រាន់តែឮថាទូទាស់សង្គមជាតិចេញពីប្រទេសកម្ពុជាក្រុងនឹងបង្កើតស្ថានីយ៍ផ្សព្វផ្សាយនៅចុងឆ្នាំ2012នេះក៏មានការចូលរួមថវិកាមួយចំនួនហើយអញ្ចឹងទេឃើញថាសូមអញ្ជើញបងពុទ្ធវណ្ណរិនគឺអាចរៀបរាប់អំពីថាចំនួនថវិកាហ្នឹងបានប្រមាណហើយដើម្បីបងប្អូនយើងដឹងជាសាធារណៈបាទសូមអញ្ជើញបាទជាបឋមខ្ញុំបាទឈ្មោះពុទ្ធវណ្ណរិនហេរញ្ញកគណៈបក្សសង្គ្រោះជាតិទីក្រុងម៉ុងរ៉េអាល់ជាបឋមខ្ញុំសូមអរថ្លែងអំណរគុណជាខ្លាំងដល់បងនារីនិងបងសុផលដែលបានទទួលយើងថ្ងៃនេះដើម្បីផ្សព្វផ្សាយរឿងទូរទស្សន៍ព្រះអាទិត្យកថារហូតមកដល់ពេលនេះគឺថាសកម្មជនគណៈបក្សសង្គ្រោះជាតិទីក្រុងម៉ុងរ៉េអាល់បានផ្សព្វផ្សាយតាមពីមាត់មួយទៅមាត់មួយគឺថាតាមតែទូរស័ព្ទប៉ុណ្ណោះរហូតមកដល់សប្តាហ៍នេះសូមបងប្អូនប្រៀបចាំស្ដាប់ទឹកលុយដែលបានគឺថាយើងទាំងអស់គ្នាបានទឹកប្រាក់ចំនួន total 18,200 ដុល្លារ US និង 1,100 ដុល្លារកាណាដាម្ល៉េះហើយគឺថាតែមុនបងចប់ខ្ញុំសូមជម្រាបដល់បងប្អូនបន្ថែមគឺថាបងប្អូនអាចជួយអាចតេតតងមកសមាជិកគណៈបក្សសង្គ្រោះជាតិយើងនៅទីក្រុងមូអាលនេះគឺថាខ្ញុំបាទសូមរៀបនាមដូចតទៅគឺថាដំបូងលោកស្រីទៀបសុគន្ធាលេខទូរស័ព្ទ514
ថាមិនត្រូវការច្រើនទៀតទេគឺថាមិនអញ្ចឹងទេគឺយើងនៅត្រូវការច្រើនទៀត